ជំងឺដុះដុំសាច់ក្នុងខួរក្បាលគឺនិយាយសំដៅដល់ក្រុមកោសិកាមួយដុំដែលចេះតែរីកលូតលាស់និងបំបែកខ្លួនច្រើនឡើងច្រើនឡើងខុសធម្មតានៅនឹងខួរក្បាលការរីកលូតលាស់ខុសធម្មតានេះបង្កើតបានជាដុំសាច់ដុះធំទៅធំទៅដែលសង្កត់ទៅលើខួរក្បាលនិងធ្វើឲ្យខួរក្បាលបំពេញមុខងារមិនបានត្រឹមត្រូវ គ្រូពេទ្យជំនាញផ្នែកវះកាត់សរសៃប្រសាទនៃមន្ទីរពេទ្យMount Elizabeth ប្រទេសសិង្ហបុរីលោកវេជ្ជបណ្ឌិតតាំងកុកគីបានបានដឹងថាជំងឺដុះដុំសាច់ក្នុងខួរក្បាលជាជំងឺកើតមានចំពោះមនុស្សទូទៅមិនថាចាស់ឬក្មេងទេរបាយការណ៍មួយរបស់មន្ទីរពេទ្យកូម៉ារដ្ឋ Wisconsin ในโคกบาลโลกวิจัยบันทึกต่างกกีทลายถ่าบรรทุกชีจงงือดอกดมสัตว์ขนมโคกบาลชีจงงือมันเมนการยึกยอบจมพุ่มมันตู้เตยโดยจงงือดอกเตยเตี้ยก็ได้ก็จงงือนี่ชีจงงือได้โลกอุตสาหจูบในขนมอาชีพระบอโลกชีเนจจงงือพนายเวกัดสดใสประสาทโลกวิจัยบันทึกมีเจตีถ่าถอยบาลมันเมนตัวเล็กจงงือนี่ในปฏิกรรมปีกระไดปัญไตโลกทรวบตัวเวกัดเนจจงงือชีจนจิตขมาย แต่ตรงนมูลไฮด์ได้บรรดาอัยการจมือดอกดมสัตว์ขนมโคกบาลที่เนื้อมันตอนรกเคยอัยประกอบทำมกเปียไว้มวยตีไอกระซาเปจิชรานมาสเซธามีนกระตามมวยจำนวนได้อัยทัวอัยประชมมกคลังหนึ่งกรุธนักดอกดมสัตว์ในโคกบาลโดยจีเนตทัวกาจีมวยสารทิตีมีหรือวิทยุสกรรมจับปีมาเพย์เตสามสับชนามหลังเตอร์โดยจีวิทยุสกรรมในเคลียร์จีดาม ឯកសារបានសរសេរទៀតថាថ្មីបើអ្នកវិទ្យាសាស្ត្រខ្លះធ្លាប់ព្រមមានអំពីគ្រោះថ្នាក់ចេញពីរលកវិទ្យុសកម្មពីទូរសាពដៃឬឧបករណ៍ប្រើប្រាស់ដោយគ្មានខ្សែក្តីក៏ថ្មីថ្មីនេះគេនៅមិនទាន់អាចរកឃើញឬបញ្ជាក់ឲ្យច្បាស់នៅឡើយទេលោកវិជ្ជាបណ្ឌិតតាំងកុកគីឲ្យដឹងថាដុំសាច់ដុះក្នុងខួរក្បាលមានទីតាំងច្រើនកន្លែង ហើយមានប្រភេទសំខាន់ៗពីរ The brain tumor can be divided into those that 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 can be divided
ដែលមានទំហំតូចមិនបង្ហាញអាការៈនឹងរោគសញ្ញាវត្តីក៏ប៉ុន្តែករណីដុំសាច់ដ៏ធំ វានឹងស្ដែងចេញអាការៈនឹងរោគសញ្ញាផ្សេងៗ គឺវាមានសម្ពាធទៅលើខួរក្បាលអញ្ចឹងបានវាបញ្ចេញជារោគសញ្ញាចេញមកជាទូទៅទំហំរបស់ដុំសាច់ដុះក្នុងខួរក្បាលហ្នឹងគឺវាកំណត់រោគសញ្ញាហ្នឹងអាការៈនឹងរោគសញ្ញាសំខាន់ដែលអាចទាក់ទងនឹងជំងឺដុះដុំសាច់ក្នុងខួរក្បាលគឺការឈឺក្បាលជាប្រចាំជាពិសេសនៅពេលក្រោកពីដំណេកហើយអន្តវិញរយៈពេល2ឬ3ម៉ោងក្រោយមកមានប្រកាសជាពិសេសមនុស្សចាស់អាការៈខ្សោយសាច់ដុំមួយចំហៀងខ្លួន មានការប្រែប្រួលមុខងារខួរក្បាលដូចជាភ្លេចភ្លាំងច្រើនពិបាកនិយាយវិលមុខវិចមុខធ្លាក់ត្របកភ្នែកស្រវាំងភ្នែកពិបាកអាននិងសរសេរក្អួតចង្អោលឡើងលោកពន្យល់ថាអាការៈនឹងរោគសញ្ញាទាំងនេះគឺទាក់ទងទៅនឹងទីតាំងដុំសាច់ដុះចំផ្នែកខួរក្បាលដែលបញ្ជាអវយវៈណាមួយ Some tumor may be small, but it causes a lot of brain reaction. ដុំសាច់ដុះក្នុងខួរក្បាលខ្លះវាមានទំហំតូចទេក៏ប៉ុន្តែវាធ្វើឲ្យអាខួរក្បាលហ្នឹងមានប្រតិកម្មខ្លាំងអញ្ចឹងទៅបើករណីហ្នឹងគឺវាអត់បដាលឲ្យអាកោសិកានៅជុំវិញខួរក្បាលហ្នឹងហើមទេក៏ប៉ុន្តែនៅពេលដែលវាធំហ្នឹងมันមានប៉ះពាល់ដល់ខួរក្បាលចំណុចសំខាន់ទី3ហ្នឹងគឺថាតើដុំសាច់ដុះហ្នឹងវារីកលូតលាស់ធំហ្នឹងលឿនប៉ុណ្ណាលោកវិជ្ជបណ្ឌិតពន្យល់ថាការពិនិត្យវិភាគរោគជំងឺដុំសាច់
ដោយម៉ាស៊ីនផ្សេងផ្សេងដូចជាម៉ាស៊ីនស្កេនឬម៉ាស៊ីនMRI វិធីមួយយ៉ាងទៀតគ្រូពេទ្យអាចបូមយកឈាមនិងទឹកឆ្អឹងខ្នងទៅពិនិត្យដើម្បីរកកោសិកាមហារីកវិធីផ្សេងទៀតគ្រូពេទ្យនឹងវិភាគជំងឺនេះដោយការសាកសួរអំពីប្រវត្តិជំងឺនិងកត់សម្គាល់ជំងឺតាមរយៈរោគសញ្ញាដែលអ្នកជំងឺមានលោកវេជ្ជបណ្ឌិតពន្យល់ដូចនេះ คือชิมากูสเอ็กซ์ดักลี่แอทเดอะเพลสเวอร์อีคอนโทรลยอร์ชิมไอ้ดอมใส่ดอมนู้นเวดดอมนู้นคือหางคู่กระบาดในคางช่วยคู่กระบาดในคางช่วยคือเวปเชียตัวใบเชิงยังหางดำจังการนาเวริลุล้อท้องคือเวปกอไอ้ใบเชิงใบเยื่อนั้นเศร้าอย่างนี้กำลังเนี่ยชิมือคลาดได้ดอมใส่ดอมนู้นเวดดอมนู้นหางหมกจังกะไหลนั้นดอมใส่ดอมนู้นการเด็กวีไอ้ลุล้อท้องนั้นเวมันซื้อบังกอไอ้จังจีโรสัญญาไอ้เต้กะไหลนั้นก็ปั้นใต้นั้นไปเด็กวีลุล้อท้องเวซื้อไอ
លោកបញ្ជាក់បណ្ឌិតតាំងកុកគីមានប្រសាសន៍ថាការព្យាបាលជំងឺដោះដុំសាច់ក្នុងខួរក្បាលគឺអាស្រ័យដោយប្រភេទការលូតលាស់យឺតឬលឿនរបស់ដុំសាច់ទីតាំងនិងទំហំធំឬតូចលោកបញ្ជាក់ថាក្នុងដំណាក់កាលទី1ប្រសិនបើដុំសាច់តូចមិនបង្កឲ្យមានរោគសញ្ញាអ្វីហើយអ្នកជំងឺមានវ័យចំណាស់ផងគេមិនចាំបាច់ព្យាបាលទេគឺគ្រាន់តែតាមដានការរីកលូតលាស់របស់ដុំសាច់នោះប៉ុណ្ណោះក៏ប៉ុន្តែលោកបញ្ជាក់ដូចនេះ Especially if tumor that's big or causing pressure symptoms. យើងធ្វើការវះកាត់នៅពេលណាដុំសាច់ដុះនឹងវាអាចប៉ះពាល់ដល់អាយុជីវិតហើយឬក៏ដុំសាច់ដុះនឹងមានទំហំធំខ្លាំងលោកបញ្ជាក់បណ្ឌិតមានប្រសាសន៍ទៀតថាការព្យាបាលជំងឺដុះដុំសាច់ក្នុងខួរក្បាលគឺគ្រូពេទ្យនឹងធ្វើឡើងដោយវះកាត់បាញ់កាំរស្មីឬប្រើថ្នាំលោកពន្យល់អំពីជម្រើសទី2ក្នុងករណីដែលត្រូវវះកាត់ដូចនេះថា The aim of the surgery is to remove all if possible. ក៏ដំណងសំខាន់នៃការវះកាត់នោះគឺដើម្បីយកដុំសាច់ដុះក្នុងខួរក្បាលនោះគឺចេញទាំងអស់តាមដែលអាចទៅរួចក៏ប៉ុន្តែទន្ទឹមគ្នានឹងការយកចេញបើសិនជាការយកចេញខ្លះប៉ះពាល់ដល់អាយុជីវិតយើងអាចធ្វើការវះកាត់បានដែរចំពោះករណីដុំសាច់ខ្លះដែលដុះចាក់ឬជ្រឹងទៅក្នុងខួរក្បាលគ្រូពេទ្យគ្រាន់តែកាត់សាច់នោះបន្តិចបន្តួចយកមកវិភាគប៉ុណ្ណោះហើយលោកពន្យល់បន្ថែម Like some tumor we do not need to remove all ករណីដុំសាច់ដុះខួរក្បាលខ្លះការវះកាត់នឹងយើងចាំបាច់ថាត្រូវយកចេញទាំងអស់ហើយព្រោះកាលណាយកចេញទាំងអស់គឺវាអាចប៉ះពាល់ដល់ខួរក្បាលនៅក្បាលប្រព័ន្ធសរសៃប្រសាទនៅក្បាលអញ្ចឹងយើងយកចេញតែចំណុចសំខាន់ៗហើយមេរោគដុំសាច់ដុះដែលនៅសល់នោះគឺយើងអាចព្យាបាលបានតាមរយៈការចាក់ថ្នាំគីមី នៅសង្កពុនគេមានបច្ចេកទេសថ្មីការបាញ់កាំរស្មីនោះគឺចំតែដុំសាច់ដុំមហារីកនឹងទេអត់ប៉ះពាល់ដល់ខួរក្បាលហើយនឹងប្រព័ន្ធសរសៃប្រសាទបច្ចុប្បន្នតាំងកុកគីមានប្រសាសន៍ថាជំងឺដុះដុំសាច់ក្នុងខួរក្បាលមិនមានវិធីប្រកាសប្រជាណាមួយអាចបង្ការបានទេក្រៅពីការកាត់បន្ថយកត្តាប្រឈមមុខដោយបានជំរាបជូនពីខាងដើមអ្នកជក់បារីគួរបញ្ឈប់ការជក់បារីគ្រូពេទ្យណែនាំថា អ្នកជំងឺគួរទៅជួបពីគ្រូជាមួយគ្រូពេទ្យនៅពេលណាមានអាការៈឈឺក្បាលជាប់រហូតគួរផ្សំជាមួយអាការៈនិងសញ្ញាដុះដុំសាច់ខួរក្បាលដល់ទីទៀតត្រូវនាំអ្នកជំងឺទៅមន្ទីរពេទ្យជាបន្ទាន់នៅពេលដែលអ្នកជំងឺណាម្នាក់ចាប់ផ្ដើមប្រកាសស្មារតីចុកខ្សោយភ្នែកស្រវាំងនិងពិបាកនិយាយឬនិយាយមិនច្បាស់ដែលកើតឡើងភ្លាមៗខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ